បាទជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបក្នុងការចុះទៅលើប្រព័ន្ធកិច្ចព្រមព្រៀងសមិទ្ធកម្ម PLP បាទដែលបាទជាដំបូងលោកគ្រូចុចទៅលើដំណ link ប្រព័ន្ធកិច្ចព្រមព្រៀងហ្នឹងមកបាទតមកវានឹងនាំលោកគ្រូមកដល់ផ្ទាំងបែបនេះបាទអញ្ចឹងសម្រាប់ប្រព័ន្ធកិច្ចព្រមព្រៀងរបស់យើងគឺចំពោះលោកគ្រូដែលជានាយកនឹងនីតិកាលតាមសាលារៀនលោកគ្រូចុចទៅលើខាងក្រោមដែលជាប្រព័ន្ធកិច្ចព្រមព្រៀងប្រភេទ5បាទអញ្ចឹងលោកគ្រូចុចវាមកហើយកន្លែងនេះលោកគ្រូអាចបំពេញទៅលើឈ្មោះអ្នកប្រើប្រាស់ដែលក្រុមការងារនឹងតម្លាក់ជូនបាទលោកគ្រូរួចហើយលោកគ្រូចុចពាក្យថាចូលប្រើប្រាស់បាទអញ្ចឹងនៅពេលដែលលោកគ្រូចុចទៅលើពាក្យថាចូលប្រើប្រាស់វានឹងនាំលោកគ្រូមកដល់ផ្ទាំងនេះដែលជាការតម្រូវឲ្យលោកគ្រូអានទៅលើកិច្ចសន្យាដែលតទៅនឹងកិច្ចព្រមព្រៀងរវាងនាយកដ្ឋានបឋមសិក្សានិងសាលារៀនដែលនៅក្នុងកិច្ចសន្យានេះផងដែរយើងមានចំនួន8មាត្រាហើយលោកគ្រូអាចចំណាយពេលប្រហែលជា3ទៅ5នាទីនៅក្នុងការអានកិច្ចសន្យាហ្នឹងបន្ទាប់ពេលលោកគ្រូបានអានកិច្ចសន្យារួចហើយលោកគ្រូសូមចុចពាក្យថាខ្ញុំបានអានយល់និងយល់ព្រមតាមលក្ខខណ្ឌទាំងអស់នៃកិច្ចព្រមព្រៀងនេះហើយបន្តមកទៀតលោកគ្រូចុចពាក្យថាបន្តទៅជំហានបន្តបាទអញ្ចឹងមកដល់កន្លែងនេះគឺតម្រូវឲ្យលោកគ្រូបំពេញទៅលើសមិទ្ធកម្មដែលតទៅនឹងសមិទ្ធកម្មរបស់យើងមានចំនួន5អញ្ចឹងតទៅនឹងសមិទ្ធកម្មទី1គឺតទៅនឹងភាគរយកុមារចុះឈ្មោះចូលរៀនថ្នាក់ទី1ត្រឹមត្រូវតាមអាយុអញ្ចឹងលោកគ្រូអាចជ្រើសរើសទៅតាមទិន្នន័យជាក់ស្ដែងរបស់សាលាលោកគ្រូដែលការកន្លងពីឆ្នាំមុនបាទអញ្ចឹងមាន3ជម្រើសតទៅនឹងតម្រូវឲ្យលោកគ្រូជ្រើសរើសអញ្ចឹងបើសិនជាលោកគ្រូជ្រើសរើសជម្រើសទី1ទិន្នន័យតូចជាង 93.7% ទិន្នន័យមូលដ្ឋានរបស់លោកគ្រូតូចជាង 93.7% ហើយពេលដែលលោកគ្រូជ្រើសរើសជម្រើសទី1ហ្នឹងវានាំបង្ហាញផ្ទាំងមួយទៀតនៅខាងក្រោមដែលតម្រូវឲ្យលោកគ្រូបំពេញព័ត៌មានតម្លៃមូលដ្ឋានជាក់ស្ដែងដែលសាលារបស់លោកគ្រូមានបាទអញ្ចឹងបើសិនជាទិន្នន័យលោកគ្រូជ្រើសរើស 93.7% គឺលោកគ្រូអាចបំពេញទិន្នន័យបានត្រឹម 93.6% ចុះអត់អាចលើសពី 93.7% បានទេបាទហើយកន្លែងនេះគឺឲ្យលោកគ្រូជ្រើសរើសថាតើតើនឹងទិន្នន័យហ្នឹងលោកគ្រូប្រភពមកពីណាប្រភពទិន្នន័យមូលដ្ឋានហ្នឹងចេញពីណាដែរអញ្ចឹងលោកគ្រូអញ្ចឹងលោកគ្រូអាចបំពេញតាមជាក់ស្ដែងដោយតែនៅក្នុងនេះគឺឧទាហរណ៍គឺរបាយការណ៍ឆ្នាំ2024អញ្ចឹងឆ្នាំ2024បាទហើយបន្តមកតទៅនឹងកាប់លោកគ្រូខាងមុខគឺតទៅនឹងខែបាទខ្ញុំសូមបំពេញខែ1ហើយថ្ងៃ23ឆ្នាំ2024បន្តមកគ្រូចុចពាក្យថាបន្តបាទចូលដល់សមិទ្ធកម្មទី2គឺតទៅនឹងភាគរយសាលាបឋមសិក្សាមានបានព័ត៌មានសាលារៀនតទៅនឹងជម្រើសទាំង3ហ្នឹងលោកគ្រូជ្រើសមួយណាក៏បានដែរអត់ជាបញ្ហាទេបាទអញ្ចឹងពេលដែលលោកគ្រូចុចជ្រើសហើយវានឹងមានសំណួរខាងក្រោមដែលចង់សួរបញ្ជាក់លោកគ្រូថាតើបើសិនជាសាលាលោកគ្រូមានបានព័ត៌មានសាលារៀនហើយនៅអញ្ចឹងបើសិនជាលោកគ្រូឆ្លើយថាទេវានឹងលោកបង្ហាញថាសូមឲ្យលោកគ្រូចាប់ផ្ដើមបង្កើតបានព័ត៌មានសាលាតែបើសាលាលោកគ្រូឬក៏របស់អ្នកគ្រូមានហើយលោកគ្រូអាចជ្រើសរើសពាក្យថាបាត់ចាស់បានបាទហើយចុចបន្តបាទចូលមកដល់សមិទ្ធកម្មទី3តទៅនឹងការរៀបចំបង្កើតគណៈកម្មការគ្រប់គ្រងសាលារៀនក៏ដូចគ្នាទៅនឹងសមិទ្ធកម្មទី2ដែរទេលោកគ្រូតទៅនឹងចំណុចទាំង3ហ្នឹងលោកគ្រូអាចជ្រើសរើសមួយណាក៏បានដែរអត់ជាបញ្ហាទេបាទអញ្ចឹងមកដល់កន្លែងនេះបើសិនជាសាលារបស់លោកគ្រូបានមានគណៈកម្មការគ្រប់គ្រងសាលារៀនហើយលោកគ្រូឆ្លើយថាបាត់ចាស់មកហើយសូមបំពេញតទៅនឹងទិន្នន័យជាក់ស្ដែងថាតើនៅក្នុងសាលារៀនរបស់លោកគ្រូនឹងមានគណៈកម្មការគ្រប់គ្រងសាលារៀននឹងចំនួនប្រមាណនាក់បាទអញ្ចឹងខ្ញុំសូមបំពេញជាឧទាហរណ៍ទេមាន14នាក់ហើយអញ្ចឹងលោកគ្រូអាចបញ្ជាក់ផងដែរថាតើចំនួនស្រីប្រមាណនាក់បាទបន្ទាប់ពីលោកគ្រូបំពេញហើយលោកគ្រូចុចពាក្យថាបន្តចូលមកដល់សមិទ្ធកម្មទី4នេះគឺតទៅនឹងភាគរយសិស្សដែលនៅក្រៅមូលដ្ឋានលើមុខវិជ្ជាភាសាខ្មែរនិងគណិតវិទ្យាថ្នាក់ទី3ថយចុះអញ្ចឹងសូមឲ្យលោកគ្រូជ្រើសរើសទិន្នន័យមូលដ្ឋានជាក់ស្ដែងនៅក្នុងសាលារៀនរបស់លោកគ្រូតទៅទៅនឹងទិន្នន័យសិស្សដែលគាត់នៅក្រៅមូលដ្ឋានទាំងពីរមុខវិជ្ជាទាំងភាសាខ្មែរនិងគណិតវិទ្យាសម្រាប់ថ្នាក់ទី3បាទលោកគ្រូអាចបំពេញជាក់ស្ដែងទៅតាមទិន្នន័យមូលដ្ឋាននៅក្នុងសាលារបស់លោកគ្រូជាក់ស្ដែងបាទ
ហើយកន្លែងនេះដូចគ្នាតើតិន័យនឹងបានមកពីណាអញ្ចឹងខ្ញុំសូមសរសេរបែបកាត់គឺខ្ញុំដាក់ថាតែ2024តែលោកគ្រូអាចបំពេញបានជាក់ស្ដែងថាតិន័យនឹងមានប្រភពតិន័យមូលដ្ឋានមកពីណាបាទកន្លែងនេះដូចគ្នាទេការបាក់ឆែតដែលបានបវៃតម្លៃមូលដ្ឋាននឹងបាទហើយបន្តមកលោកគ្រូចុចពាក្យថាបន្តមកដល់សមាតកម្មចុងក្រោយគឺជាសមាតកម្មភាគរយសិស្សបឋមសិក្សាដែលគាត់ទទួលបាននិទេស A B C លើមុខវិជ្ជាភាសាខ្មែរនិងគណិតវិទ្យាថ្នាក់ទី3បាទអញ្ចឹងដោយសមាតកម្មទី4ដែរលោកគ្រូអាចជ្រើសរើសតិន័យជាក់ស្ដែងនៅក្នុងសាលារៀនរបស់លោកគ្រូផ្ទាល់បាទហើយអានេះដូចគ្នាប្រភពតិន័យហើយអានេះគឺជាការបាក់ឆែតដែលលោកគ្រូបានធ្វើការវាស់វែងទៅលើតិន័យហ្នឹងបាទចឹងបន្តមកលោកគ្រូចុចពាក្យថាពិនិត្យនិងចុះហត្ថលេខាប៉ុន្តែបើសិនជាលោកគ្រូចង់ត្រឡប់ទៅសមិទ្ធកម្មទី4ឬក៏ទី3វិញលោកគ្រូអាចចុចពាក្យថាថយក្រោយបាទបន្ទាប់មកពេលដែលលោកគ្រូចុចពាក្យពិនិត្យនិងចុះហត្ថលេខាហើយវានឹងនាំលោកគ្រូមកដល់កន្លែងផ្ទះនេះអញ្ចឹងលោកគ្រូសូមចុចពាក្យថាចុចដើម្បីចុះហត្ថលេខាបាទហើយកន្លែងនេះលោកគ្រូអាចជ្រើសរើសហត្ថលេខាពីកុំព្យូទ័ររបស់លោកគ្រូបានដោយចុចពាក្យថាផ្ទុកហត្ថលេខាឬក៏លោកគ្រូអាចហត្ថលេខានៅលើផ្ទាំងនឹងតែម្ដងក៏បានដែរបាទអញ្ចឹងលោកគ្រូអាចប្រើជា mouse ដើម្បីគូសហត្ថលេខារបស់លោកគ្រូហើយពេលដែលលោកគ្រូគូហើយលោកគ្រូចុចពាក្យថារក្សាទុកបាទបន្ទាប់មកលោកគ្រូសូមចុចពាក្យថាបញ្ជូនកិច្ចព្រមព្រៀងបាទបើអត់បញ្ជូនទេក្រុមការងារអត់ទទួលបានទេបាទបាទអញ្ចឹងពេលដែលលោកគ្រូបញ្ជូនហើយវានឹងនាំលោកគ្រូមកដល់ផ្ទាំងនេះអញ្ចឹងកន្លែងនេះលោកគ្រូអាចចុចពាក្យថាទាញយកកិច្ចសន្យា PDF មានថាកិច្ចសន្យាដែលលោកគ្រូបានបំពេញមិញគឺវានឹងបំពេញឲ្យលោកគ្រូជាទម្រង់ PDF បែបហ្នឹងដែលអាចឲ្យលោកគ្រូទាញយកដោយគ្រាន់តែចុចពាក្យថាទៅលើបោះពុម្ពទៅលោកគ្រូអាចទាញយកវា save វាជាទម្រង់ជា PDF ហើយអាចចូលទៅរក្សាទុកឬក៏ print ទុកបានបាទអញ្ចឹងកន្លែងហ្នឹងតើតើនឹងការទាញយក PDF ហើយចំណុចដែលសំខាន់មួយទៀតហ្នឹងគឺចង់ឲ្យលោកគ្រូចុចកន្លែងពាក្យថាធ្វើបច្ចុប្បន្នភាពព័ត៌មានធនាគារគឺមានថាចង់ឲ្យលោកគ្រូជួយបំពេញទៅនឹងឈ្មោះពេញលេខទូរស័ព្ទ page ឈ្មោះធនាគារហើយក៏ដូចជាលេខគណនីធនាគារជាប្រាក់រៀលហើយនឹងឯកសារលម្អិតពីធនាគាររបស់លោកគ្រូដែលអាចជាទម្រង់ជា JPG PNG ឬក៏ PDF ហើយវាមានទំហំ5 MB តទៅពីលោកគ្រូបានអាប់ឡូតឬក៏បំពេញព័ត៌មានហើយលោកគ្រូសូមរក្សាទុកដើម្បីឲ្យក្រុមការងារអាចទទួលបានព័ត៌មានពីលោកគ្រូផងដែរបាទអញ្ចឹងតើតើនឹងព័ត៌មានក៏ដូចជារបៀបនៅក្នុងការចុះប្រព័ន្ធកិច្ចព្រមព្រៀងសមាជិកកម្មខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណ